ចាំមេដៃមីស៊ីហ្គេមហ្នឹងគឺព្រមសំណាងបាននិយាយថាឫកលោកមិនប្រកួតជាមួយនឹងកីឡាករគុណខ្មែរយើងតទៅទៀតនោះទេ។ បន្ទាប់ពីទទួលបានជោគជ័យធំពូនៗគ្នារួមទាំងមេដាយមាសស៊ីហ្គេមផងនោះនៅពេលនេះកីឡាករគុណខ្មែរព្រំសំណាងបានប្រកាសថាខ្លួនឈប់ទទួលប្រកួតជាមួយកីឡាករគុណខ្មែរដូចនេះទៀតហើយពលគ្រប់កីឡាករជន់ចិត្តខ្មែរទាំងអស់លែងជាដៃគូប្រកួតនៅលើសងវានរបស់ព្រំសំណាងទៀតហើយព្រំសំណាងបានសង្កត់ធ្ងន់ថាមិនថាការវិធីនោះធំប៉ុណាឬអ្នក ريب ចំបដលតម្លៃខ្លួនឲគេច្រានប៉ុណាទេដាច់ខាតគឺមិនប្រកួតជាមួយកីឡាករខ្មែរដូចនេះឡើយគឺប្រកួតតែជាមួយកីឡាករបរទេសតែប៉ុណ្ណោះការលើកឡើងបែបនេះធ្វើឡើងតាម ការឡាយលើតំព័រ Facebook ផ្លូវការរបស់ខ្លួនកាលពីពេលថ្មីថ្មីកន្លងតើនេះយ៉ាងណាមិញមិនមែនមានតែព្រំសំណាងទេដែលប្រកាសឈប់ប្រកួតជាមួយកីឡាករផ្នែកខ្មែរដូចគ្នាប៉ុន្តែកន្លងមកធ្លាប់មានកីឡាករគុណខ្មែរជើងចាស់ប៉ុន្មានអ្នកទៀតដូចជារៀមច្បងកាយរមចង់ក៏បានប្រកាសមិនប្រកួតជាមួយនឹងកីឡាករផ្នែកខ្មែរដូចគ្នាដែរគណៈដែលការសម្រាប់ຈັດបែបនេះទទួលបានការគោរពកាន់តែច្រើនពីអ្នកគ្រប់ត្រួតគុណខ្មែរទោះយ៉ាងនេះក្ដីចំពោះរឿងដែលថាព្រំសំណាងសម្រាប់ចូលនីវ័តនោះគឺ អ្វីរៀងជ្រែបន្តិចប្ដីព្រមសំណាងក៏បានដឹងទៀតថាខ្លួននឹងប៉ះជាមួយជើងខ្លាំងមកពីបរទេសម្នាក់នៅខេត្តកញ្ញាខាងមុខប៉ុន្តែនៅមិនទាន់ស្គាល់សមាសភាពច្បាស់នៅឡើយទេគណៈពេលនេះព្រមសំណាងបានវល់ត្រឡប់មកវឹកហាត់នៅជំរុំជ្រើសជាតិវិញហើយហើយក្រៅតែពីការវឹកហាត់ខ្លួនឯងសំណាងក៏ខំប្រឹងបដោះកូនប្រុសរបស់ខ្លួនដើម្បីត្រៀមសណងតំណែងឪពុកនៅថ្ងៃអនាគតផងដែរគួររំលឹកថាព្រមសំណាងធ្លាប់ត្រូវបានស្ថាននីទរទោះកងយុទ្ធពលខេមរៈភូមិន្ទពលី5នំយក នេះឱ្យទទួលបានជ័យជម្នះទាំង២ប្រគួតនរមិនគេឈ្មោះរបស់អ្នកប្រដាល់មកពីខេត្តកំពង់ស្ពឺរូបនេះហក់ឡើងកាន់តែខ្ពัวហើយការពិរតការកីឡាស៊ីហ្គេមលើកទី32កាលពីខែឧសភាកន្លងទៅកីឡាករព្រមសំណាងបានប្រគួតតំណែងជិតលើប្រភេទកីឡាគុណខ្មែរទម្ងន់81គីឡូក្រាមដោយបានយកឈ្នះកីឡាករមីយ៉ាន់ម៉ាទុនមីនទុននៅវគ្គប្រាច់ព្រាត់រួចក្រសោបយកមេដាយមាសជាលើកដំបូងនៅក្នុងអាជីពគុណខ្មែររបស់ខ្លួនតែម្ដង นิโอติก้าบัมหมมบันการช่วจับไซ้ดมหนึ่งตามดองครูนบ้านเลือนช่วยจับตามไส้ดมแต่งออกส้มปลานิโอติก้าบัม